សូមស្វាគមន៍បងប្អូនប្រិមិត្តឥឡូវយើងមកទស្សនាបុរសម្នាក់គាត់បានសុទ្ធសាកកម្លាំងជើងរបស់គាត់នេះបងប្អូនលឿនម៉េះបងប្អូនប្រិមិត្តហើយកាមេរ៉ាគឺចាប់អត់ទាន់ទេតើគាត់គឺជាអ្នកណាបុរសម្នាក់នេះគឺជា Roberto Carlos គឺមានសញ្ជាតិប្រេស៊ីលគឺជាអតីតជំនឿជាតិប្រេស៊ីលគាត់បានប្រកបមុខរបរអាជីពជាកីឡាករបាល់ទាត់របស់គាត់រយៈពេល24ឆ្នាំគឺចាប់ពីឆ្នាំ1991រហូតដល់ឆ្នាំ2015ទើបគាត់បានបញ្ចប់អាជីពជាកីឡាករបាល់ទាត់នៅក្នុងឆ្នាំ1996 Roberto Carlos នេះក៏ធ្លាប់ចូលរួមនៅក្នុងក្លឹប Real Madrid ផងដែរគាត់បានបញ្ចប់នៅក្នុងឆ្នាំ2007ចូលនៅក្នុងក្លឹប Real Madrid គាត់មានកម្ពស់ 1.68 គឺខ្ទាបជាង Messi ទៀតប៉ុន្តែអ្វីដែលខ្លាំងក្លាបំផុតនោះគឺកម្លាំងជើងរបស់ Roberto Carlos សាហាវណាស់បងប្អូនហើយជើងឆ្វេងគ្មានកីឡាកររូបណាដែលសុទ្ធសាហាវដូច Roberto Carlos នោះទេបច្ចុប្បន្នគាត់មានវ័យ53ឆ្នាំគាត់គឺជាគ្រូបង្វឹកកីឡាបាល់ទាត់ Roberto Carlos ធ្លាប់មានស្នាដៃជាច្រើនគាត់ចូលរួមក្នុងព្រឹត្តិការណ៍ប្រកួត FIFA World Cup ធំៗហើយក៏គាត់បានជួយឲ្យប្រទេសប្រេស៊ីលលើកពានផងដែរសរុបពានធំៗដែលគាត់ជួយឲ្យបណ្ដាតាមក្លឹបតាមប្រទេសរបស់គាត់គឺចំនួន25ពានគឺច្រើនណាស់បងប្អូនមិនតិចទេបងប្អូនមើលចុះវីដេអូដែល Roberto Carlos សុទ្ធមួយជើងគឺសាហាវណាស់ដៃគូរបស់គាត់គឺមាន Zidane David Beckham គឺខាងលើគឺល្អណាស់ប៉ុន្តែ Roberto Carlos គាត់គឺជាខ្សែការពារស្លាប់ខាងឆ្វេងទេពេលអាវលេខ3នៅពេលដែរដៃគូរបស់គាត់ឲ្យគាត់សុទ្ធ free kick ឬក៏ឡើងទៅប្រយុទ្ធទៅខាងលើដែលគេថាលួចវាឆ្មក់ពីខាងក្រោយ Roberto Carlos ធ្វើបានល្អណាស់បងប្អូនប្រិយមិត្តហើយតែគាត់ឡើងទៅអ្នកចាំទីញ័រដៃញ័រជើងហើយគឺកម្លាំងជើងរបស់គាត់ខ្លាំងហើយសាហាវហ្គូនលំដាប់ណាក៏ចាប់បាល់របស់ Roberto Carlos អត់បានដែរគឺខ្លាំងណាស់ទាំងបាល់ចម្ងាយ50ម៉ែត្រឬក៏45ម៉ែត្របាល់ free kick សុទ្ធបាល់ពីចម្ងាយគឺជំនាញរបស់គាត់ហើយជើងឆ្វេងរបស់គាត់ជាគាត់ខ្លីៗទេប៉ុន្តែគាត់សុទ្ធបាល់សាហាវណាស់ Roberto Carlos នេះគឺសមត្ថភាពខ្លាំងមែនទែនបងប្អូនអរគុណបងប្អូនប្រិមិត្តសម្រាប់ការតាមដានសូមជម្រាបលា